កាលពីប៉ុន្មានថ្ងៃមុននេះកូរ៉េខាងជើងទើបបានធ្វើការសាកល្បងមីស៊ីលរយៈចម្ងាយជិតដែលអាចបាញ់បានរហូតដល់ចម្ងាយប្រមាណជាង200គីឡូម៉ែត្រមិនតែប៉ុណ្ណោះនៅរុស្ស៊ីថ្ងៃទី9ឧសភានេះកូរ៉េខាងជើងក៏បានបាញ់សាកល្បងមីស៊ីលដោយបង្កហេតុសារជាថ្មីផងដែរការបាញ់មីស៊ីលនេះធ្វើឲ្យមានការងឿងឆ្ងល់ខ្លាំងថាតើប្រព័ន្ធការពីមីស៊ីលកូរ៉េខាងត្បូងអាចទប់ទល់ជាមួយមីស៊ីលកូរ៉េខាងជើងបានដែរឬទេកាលពីថ្ងៃទី4ខែឧសភាកន្លងទៅមីស៊ីលនិងអាវុធយុទ្ធសាស្ត្រកូរ៉េខាងជើងត្រូវបានធ្វើការសាកល្បងចេញពីភីខាងកើតនៃទីក្រុងឆ្នេវុនសាដោយមានការចូលរួមពីសំណាក់ប្រមុខដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនផងដែរក្របរកែនោះត្រូវបានគេរាយការណ៍ថាបានហោះក្នុងចម្ងាយពី70ទៅ240គីឡូម៉ែត្រមុននឹងវាបានធ្លាក់ចូលទៅក្នុងសមុទ្រខាងកើតនៃឧបទ្វីបកូរ៉េលោក Shin Jong-woo អ្នកវិភាគជាន់ខ្ពស់ម្នាក់ប្រចាំនៅវេទិកាសន្តិសុខនិងការពារជាតិដែលមានមូលដ្ឋានប្រចាំទីក្រុងសេអ៊ូលបានធ្វើការវិភាគអំពីរូបភាពនៃប្រព័ន្ធអាវុធដែលចេញដោយទីភ្នាក់ងារព័ត៌មានរដ្ឋកូរ៉េខាងជើងមួយថ្ងៃបន្ទាប់ពីមីស៊ីលនោះត្រូវបានធ្វើការសាកល្បងលោកបាននិយាយថាអាវុធដែលបានធ្វើតេស្តថ្មីនេះទំនងជាដូចទៅនឹងប្រភេទមីស៊ីល Iskander របស់រុស្ស៊ីលោកថាការរចនាស្លាបនិងការបង្ហាញក្បាលគ្រាប់នៅក្នុងរូបដូចទៅនឹងមីស៊ីល Iskander ហើយមីស៊ីលកូរ៉េខាងជើងហាក់ដូចជាចម្លងតាមម៉ាស៊ីនជំរុញធាតុរឹងនិងមីស៊ីលវាចំគោលដៅរបស់រុស្ស៊ីលោកបន្តទៀតថាចំនួនកងនៃយានដឹកជញ្ជូនមីស៊ីលនេះក៏ដូចគ្នាដែរលោក Shin Won-sik អតីតអនុប្រធានអាកាសេនាធិការរួមរបស់កូរ៉េខាងត្បូងបាននិយាយថាប្រភេទមីស៊ីលថ្មីរបស់កូរ៉េខាងជើងប្រហែលជាអាចទម្លុះប្រព័ន្ធការពារមីស៊ីលរបស់កូរ៉េខាងត្បូងបានបើតាមលោកឧត្តមសេនីយ៍ផ្កាយ3កូរ៉េខាងត្បូងដែលចូលនិវត្តន៍រួមនោះបានឲ្យដឹងទៀតថាមីស៊ីល Iskander ត្រូវបានគេស្គាល់ថាមានសមត្ថភាពបាញ់ក្នុងរយៈកម្ពស់និងកន្លងខុសៗគ្នាក្នុងកំឡុងពេលដែលវាហោះហើរដើម្បីគេចចេញពីប្រព័ន្ធមីស៊ីលប្រឆាំងមីស៊ីលប៉ាឡេស្ទីកលោកបន្តថាខែលការពារកូរ៉េខាងត្បូងត្រូវបានអភិវឌ្ឍជាមួយនឹងការបដោតលើដំណោះស្រាយទៅនឹងមីស៊ីលប៉ាឡេស្ទីកដូចជាមីស៊ីលស្កាត់និងមីស៊ីលណូដុងដូច្នេះមានសំណួរសួរថាតើប្រព័ន្ធមីស៊ីលការពារមីស៊ីលបច្ចុប្បន្ននេះអាចវាយទប់ទល់ជាមួយការគម្រាមកំហែងរបស់ស្គូសត្រូវបានដែរឬទេកូរ៉េខាងត្បូងមានគម្រោងផលិតមីស៊ីលការពារមីស៊ីលរយៈកម្ពស់ទាបដែលមានឈ្មោះថាប្រព័ន្ធការពារមីស៊ីលនឹងដែនអាកាសកូរ៉េខាងត្បូងឬហៅថា CAMDI ជាបណ្ដាញមួយបញ្ចូលទាំងប្រព័ន្ធស្ទាក់មីស៊ីល Patriot Capacity 2និង Capacity 3មីស៊ីលបាញ់ចេញពីនាវាចម្បាំង SM-2 និងមីស៊ីលផលិតក្នុងស្រុករយៈចម្ងាយមធ្យមដែលបាញ់ពីដីទៅអាកាសប្រព័ន្ធការពារដែនអាកាសរបស់សហរដ្ឋអាមេរិកថាត្រូវបានដាក់ពង្រីកទៅកាន់ប្រទេសនេះកាលពីឆ្នាំ2007និងដាក់ពង្រីកជាច្រើនគ្រឿងបន្ថែមទៀតនៅឆ្នាំ2017បន្ទាប់ពីមានការគម្រាមកំហែងកាន់តែខ្លាំងពីសំណាក់កូរ៉េខាងជើងបើសិនជាកូរ៉េខាងជើងបង្ហាញពីសញ្ញានៃការវាយប្រហារដោយគ្រាប់មីស៊ីលទៅលើព្រំដែនកូរ៉េខាងត្បូងនឹងរៀបចំផែនការប្រតិបត្តិការកំទេចគោលដៅយោធាសំខាន់ៗរបស់កូរ៉េខាងជើងផែនការកំទេចយោធាកូរ៉េខាងជើងនេះមានឈ្មោះថា
កម្មវិធី Kill Chain ដែលពាក់ព័ន្ធទៅនឹងគ្រឿងសពីវុធតបអាកាសនិងគ្រឿងសពីវុធឆ្លប់យូកាមីស៊ីលបាញ់ចំគោលដៅបាញ់ចេញពីយន្តហោះចម្បាំងនិងប្រព័ន្ធមីស៊ីលដាក់ជាប់នឹងដីលោកស៊ីនពន្យល់ទៀតថាកម្មវិធី Kill Chain គឺផ្អែកលើតលហេកោថាយោធារបស់យើងអាចតាមដានអាចចាប់សញ្ញានិងអាចវាយប្រហារទៅលើគោលដៅមុនការវាយប្រហាររបស់គូសត្រូវទៅទៀតបើប្រៀបធៀបទៅនឹងមីស៊ីលប្រើចំហេរាវមីស៊ីលប្រើចំហេរឹងអាចបាញ់បានលឿនជាងនិងមានសមត្ថភាពអាចចល័តបានល្អជាងក្នុងសេណារីយ៉ូដ៏អាក្រក់បំផុតប្រព័ន្ធការពារដែនអាកាសខាម D និងប្រព័ន្ធ Kill Chain អាចត្រូវបានរចនាឡើងដើម្បីទប់ទល់ជាមួយការគំរាមកំហែងដោយមីស៊ីលថ្មីនេះយោងតាមលោក Shin Jong-woo កម្មជ្រួចមីស៊ីល KN-02 តុកសារបស់កូរ៉េខាងជើងទំនងជាត្រូវបានដំឡើងពីមីស៊ីល KN-02 តុកសារបស់កូរ៉េខាងជើងដែលមីស៊ីលនោះបានប្រែរូបចេញពីមីស៊ីលផ្លោងរយៈចម្ងាយជិតរបស់រុស្ស៊ី OTR-21 តុកខាផងដែរលោកបន្តថាកូរ៉េខាងជើងបានអភិវឌ្ឍបច្ចេកវិទ្យាមីស៊ីលដែលមានដើមកំណើតមកពីរុស្ស៊ីតាំងពីយូរណាស់មកហើយទោះបីជាគេមិនច្បាស់ថាប្រទេសកុម្មុយនីសមួយនេះយកបច្ចេកវិទ្យាទាំងនេះមកពីប្រទេសទី3ដែលកំពុងប្រតិបត្តិការប្រព័ន្ធមីស៊ីល Iskander ដូចជានៅស៊ីរីនិងអាហ្សេរីក៏ដោយដោយត្រូវបានបង្កើតឡើងនៅទសវត្សរ៍ឆ្នាំទី90ជំនួសឲ្យមីស៊ីលផ្លោងរយៈចម្ងាយជិតស្កាត់គ្រាប់មីស៊ីលអ៊ីស្កាន់ដឺគឺជាប្រព័ន្ធយានបាញ់មីស៊ីលចល័តមួយដែលអាចបាញ់មីស៊ីលប៉ាឡេស្ទិកជាច្រើនម៉ូតដូចជាមីស៊ីលប៉ាឡេស្ទិកនិងមីស៊ីលប្រដែកជាដើមយ៉ាងហោចណាស់មានមីស៊ីល7ប្រភេទដែលអាចបាញ់ចេញពីយានបាញ់មីស៊ីលនេះដោយបំពាក់ក្បាលគ្រាប់សាមញ្ញរួមទាំងក្បាលគ្រាប់បំណែកនិងក្បាលគ្រាប់នុយក្លេអ៊ែរមីស៊ីលនេះអាចបាញ់បានក្នុងរយៈចម្ងាយ500គីឡូម៉ែត្របច្ចុប្បន្ននេះសហរដ្ឋអាមេរិកមានកងទ័ពចំនួន 28,500 នាក់ដែលកំពុងឈរជើងនៅកូរ៉េខាងត្បូងលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកបាននិយាយថាគ្រាប់មីស៊ីលថ្មីរបស់កូរ៉េខាងជើងនេះមិនបានបង្កការព្រួយបារម្ភឬការភ័យខ្លាចណាមួយដល់សហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងនោះទេ